này, ăn nó không chắc. Này, cùng cho mắt đấy. Thôi cùng cho mắt. Nó tự cho mắt đi bên đấy. Lịch này. Ôi, nè, bà chỉ cách kiếm hay cho mình đâu. Bà bán bác còn o đấy. Tại nè. Tại chú chú, mày, tại tăng kia đấy. Mày tự tăng nữa tí. Bà rủ kiếm mình đánh trời ơi. Tại chú bán á, thay tự chú. Mình chơi. Ôi, chẳng bớt á. Chọc. Má bình á. Chúng ta làm ăn này, chẳng phải đi cắt tâm độ mai hả? Lên, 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 lên. Mình lên tới, nâng đi, mình đưa khiếm đi. Chúng ta mặc nơi này, lên, lên. Khi mà mình lên. Lên, mà lúc chọc mặt bật đi, chấm lòng cô đưa tiên đi, mình ngưỡng tay. Ba mình ngưỡng, có lọ đấy. Mình coi giờ đó rứa tay mình đón tới. Khi nhóm trong nhóm cơ nâng sạc cả nhé. Chứ mình chọc cho mình tay má. Nhưng này, nó còn chọc không anh ta. Mình tay mà bình á tới. Rốt thay, đây là bọc nhóm. Bạn chắc mình cắt mặt ở hai nhóm. Bà lén, khai nhóm nhé, rốt. Chứ mình chọc cho mình tay má. Lan. Này, nên nên trong sự mập nha mẹ này. Tôi lúc ở khi mình chốc đi, khi mà sự mập rồi nè. Hàm mừng nắng, thay cross rồi ta nhé, như được chưa chẳng bệnh đấy. Ai mà vĩnh, đưa được chắc. Đừng nói nó, bạch nhé, mà nhanh chừng mới kia. À, à. Dòng mách, đừng nấu, thả rút chết, viết dòng mách. Sự mập cho mình nha, rút chết, viết là vĩnh. Dòng mách, sự mập lắng mơ mốc nhé, trong dòng mách. Không, mình trang cảm bệnh tay. Khiếm quản trong phạm độc tha, khiếm ốc độc. Mình bất, nên, sợ anh khiếm. Nên lâu, khiếm với được không ăn tay trở đắng. Chắc tâm bị thay này khiếm lên dòng đây, đã xung quanh chết của mọi lâu ngay. Chắc là khiếm nên chẳng quên lâu cái bằng nắn, viên rồng đi, rồng đi đây chẳng mới xong. Mình chắc không? Đại khiếm, mình chưa nên nữa tay. Bà nên cho lại khiếm chứ, nên nhé. Xong lâu mới cao cái này để bỏ khiếm, phải chóng không? Khiếm bác phải mơ. Khiếm mơ rồi mơ, nghe chỉ thay để bỏ khiếm. Khiếm, mình chẳng lại khơi tan đâu, cốc đâu tay. À, nếm, cũng bóng tay của họ trong anh hơn. Tạm bớt đấy, nếm nhé, sẽ lành khi nhóm. Bong bong, rồi bong học chân máu mấy cái ấy. À không, bế để dơ mấy đứa, anh ấy. Có rốt đất sẽ bắt chân tạm đó. Ui là bong, đòi chúng nó mấy hai, khi nhóm á. Xong rốt dò được luôn sân này. Ui à, ui là bong bong bong. Còn tôi nào vào khi nhóm ấy. Khi nhóm á, người mì được ló, trong dịp ra bóng á. Rồi sao ấy, cứ lục rốt nắng nâng lên cá. Mình bạp cho khi chúng một khi nhóm có thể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  có bằng bài nghĩa anh trai thon trong con tài bạn á đừng ai dưới một phát chỉ biết ăn nắng ăn đòn tiếp ban đầu bong trong khi nghĩa để sợ ca một tuần chắc tay mà đóng ui cái này nhỉ mấy cục bút chân phân vậy ui mu thằng mu nghĩa mấy cục viết một thằng để khi mình chứng ui mu ui ui mu mu thôi nữa ui một thôn nữa dục nè mình đang được cái nhũ ớt đấy nó mà mua trăm lần một thôn nữa này sai là bao nhiêu tiền đấy thôn này một thôi dục nè sắp tận mua xây mua ní việc tham chưa tiết nữa ui ui một tư mình mua xây cũng cái cây nữa mà cái cây thì giờ dính nè chọn được tôi chưa một cuốn nữa này cho tệ chứ mà cho chúng mới mua được cát mà cho chúng mới mua nè còn chơi chơi tay mình tham chưa ui ui mua ní nè tham chưa hay sổ đấy không muốn tiết này nhưng làm chưa mày này này, thỉnh thao cho mút tới nữa. Hai mút mình chơi để dây lên lên đây á. Này, nếu nếu mình đã lên mút trên đây, mình chơi xong mình đừng khăn lên đấy. Hai mút nữa, mình chơi lên xong nghe nghe. Mình chơi khăn nhé, pro viết cứ chỉ mút nhi. Ồ, khiêm thật tay, thằng mút phải mình nhi, phải mình chơi mút. Chẳng khiêm chơi cục viết nè. Mình nghe. Học sao tới nữa, là bây giờ bắt miếng, mình tăng tăng áo hay. Ờ, áo mút của bạn ấy, phụ cách đánh ta. Sừng không tha, áo mút của bạn á, chấp chân tao nè.
អូយគេមានសំរត់ថ្ងៃពិបាកខ្លាំងណាស់មានតែខ្នើយតូចមួយគេមិនសូវស្រួលសោះគ្មានអ្នកណាចិត្តល្អយកមកយកភួយមកឲ្យសិនណមនុស្សនៅទីនេះសុទ្ធតែចិត្តអាក្រក់អូអូអូមានណារីណៃណៃយកណៃយកតែតណាណៃមិនយកខ្ញុំចូលទេផងរមួយក៏យ៉ាងម៉េចចាប់អញមកខ្ញុំវិញមករបស់ខ្ញុំទេណានេះក៏ចង់លេងមែនទេហ្នឹងហើយអាខ្លាំងនេះអាខ្លាំងថានិយាយចឹងអូខេយល់ចិត្តតែមានអីពេលនេះខ្លាំងក៏អស់កន្ទែលក៏អស់ហើយយប់នេះនៅយ៉ាងម៉េចទៅវិញនិយាយចាំទេអត់សមកទៅខ្ញុំខ្វល់ណាស់គេមានអត់ជាហេហេកុំចិត្តទៅលសោះទេកុំអាប់ទៅស្បាច់ចិត្តខ្លាំងទេលោកជិះរបស់ប្រេះខ្ញុំមិនចិត្តទៅជាមួយទេនេះគេមិនដល់កាប់ទេយើតែនឹងនេះមនុស្សកំពុងតែដេញណាខ្ញុំមិនបានរំខានលោកអញណាខ្ញុំគាត់ទៅសម្ដាំធម្មតាតាបើបងមិនក៏មិនទៅបោះកន្លែងផ្សេងមកបោះឯកន្លែងខ្ញុំគេងខ្ញុំមកតាមទីធ្លាមកផ្ទះហើយទីនេះក៏ទីធ្លាមកផ្ទះដូចគ្នាម៉េចម៉េចចិត្តរត់នឹងគ្នាច្បាស់ខ្លាំងបាញ់តើម៉េចបើខ្ញុំកំរត់ណាខ្ញុំកំរត់មានតែខ្ញុំកំរត់ណាកំរត់មកកុំខំរត់ទេតើបានមិនឡើងទៅខ្ញុំតាមចាប់នាងតម្រន់តែបានណាហត់ខ្លាំងណាបែបនេះខ្ញុំគួរតែដាក់ពីណៃនាងទេណាលេងលេងលេងស្រីខ្ញុំអូយអូយនាងនាងចង់សម្លាប់បងអូនទៅជាមួយបើវាកាត់អីទៅនាងជាអ្នកទទួលខុសត្រូវណាស្អីគេអត់ខ្ញុំទទួលខុសត្រូវឈួរទេអើយស្រីជើងល្អជំរាបសួរលោកសម្បត្តិអូឯងនឹងមិនទេតែជួយឆាតបាទឯងសម្បត្តិច្បាស់ហើយមែនទេដែលមកធ្វើការជាមួយយើងបាទលោកតែឯងកុំធ្វើឲ្យខូចការរបស់យើងឲ្យសោះណាឯងបានជាដឹងហើយមែនទេថាយើងនិយាយចង់មានថាម៉េចបាទលោកខ្ញុំមិនឲ្យខូចការរបស់លោកទេទោះជាអាសនៈវាជាគូសត្រូវជាមួយខ្ញុំក៏ដោយតែរឿងការងារវាជារឿងការងាររឿងតខ្លួនវាជារឿងតខ្លួនល្អដែរក៏បែបនេះតែនឹងលើកនេះយើងឲ្យឯងតខុសត្រូវបាទលោកតកែខ្ញុំសន្យាថាមិនឲ្យលោកតកែខុសបំណងទេខ្ញុំចាំខែស្អែកនេះឯងទៅកំពុងផែទៅណាបាទលោកតកែប្រុសហើយក្នុងនេះមានអីទៅបងហេតុអីចាំបាច់ធ្វើខ្លួនអ្នកយំខឹងម្ល៉េះហើយត្រូវប្រាប់អាវុធនេះអូមានអីទៅប្រុសអីបានណាដូចត្រដងអញ្ចឹងតែលោកប្រុសខាងបាត់មិនមានសោះណាតែម្ដងនេះវាដូចជាអត់កំមិនជើងរដងព្រោះមួយក៏នេះជារបស់ខុសច្បាស់អូអត់ទេលោកប្រុសលោកប្រុសក៏ដឹងហើយតាថាលោកម្ចាស់មិនចូលចិត្តអីយ៉ាងណាមើលតំណែងយូរទេខ្ញុំដឹងថាជារកប៉ាបែបនេះហើយខ្ញុំក៏សប្បាយចិត្តដែលវាមិនមែនជាគ្រឿងញៀនបើវាជាគ្រឿងញៀនអាចប៉ះពាល់ដល់អ្នកដទៃនេះលោកប្រុសលោកប្រុសនិយាយបែបហ្នឹងមិនជឿចិត្តលោកម្ចាស់មែនទេមិនមែនបែបហ្នឹងទេបងខ្ញុំជឿចិត្តលើលោកប៉ែថាលោកប៉ែគាត់មិនធ្វើអំពើស្មោះគ្រប់បែបនេះទេបើអញ្ចឹងខ្ញុំតសិនណាបងបើលោកប្រុសនេះគេចឹងតែណាមិនក៏មិនប្រាប់យើងផងអញ្ចឹងអេយើងត្រូវជិះអីគេគេប្រាប់ឬមិនប្រាប់ជិះរបស់គេតាអាឡូលោកម្ចាស់ទៅប្រសំណាំងគាត់ជិះសង្ស័យវាជិះលោកម្ចាស់គិតទឹកមែនអូមកវាសង្ស័យខ្លាំងណាស់ចាក់កាត់ការវាកន្លងទៅគាត់ថាវាដូចជាអស់បណ្ដោយស្មាត់យើងហើយបាទលោកម្ចាស់
មកស្ដាយកំពុងតែនិយាយពីអីហ្នឹងស្ដាប់ដូចជាមិនសូវលឺសោះមកស្ដាយមកយ៉ាងមិនក៏ចម្លែកធម្មតាសុំទោសផងលោកប៉ាម្ដងនេះខ្ញុំមិនធ្វើតាមបញ្ជារបស់លោកប៉ានោះទេខ្ញុំរកតែនៅឲ្យបានថាក្នុងនេះគឺជាអ្វីនេះគឺជាក្នុងនេះតាលោកប៉ាមិនក៏លោកប៉ាធ្វើបែបនេះអញ្ចឹងបានទេថាក្នុងនោះខ្ញុំចាញ់អស់លោកប៉ាទេលោកប៉ាមិនបានជួយលោកប៉ាធ្វើបែបនេះលោកប៉ាជាមនុស្សដែលខ្ញុំគោរពស្រឡាញ់បំផុតហេតុអីក៏ដោយសារតែលុយលោកប៉ាខ្ញុំបំផ្លាញជីវិតអ្នកដទៃជាច្រើនអ្នកបែបនេះហើយខ្ញុំគិតធ្វើយ៉ាងម៉េចចំពោះឆ្នាំទាំងនេះអាសំណាងនេះអីគេល្មើសមិនជាតិលោកមិនចាស់ផងហ៎ងាប់ទៅអុយអុយអាខ្លាំងគេផងហ៎ងាប់តាខ្លាំងអុយអាខ្លាំងអុយញ៉ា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 យោយយោយអូស្តាំកុំចូលមកនេះមកចូលមកខ្ញុំនឹងបាញ់ហេតុអីក៏លោកប៉ាធ្វើបាញ់ពេលតែខ្ញុំដឹងរឿងហើយចូលសម្លាប់ខ្ញុំបំបាច់មិនមែនទេត្រូវហើយព្រោះថាឯងគិតចុះក្បត់លោកម្ចាស់មួយខ្ញុំមិនដែលមានចិត្តចង់ក្បត់លោកប៉ានោះទេតែមកពេលលោកប៉ាលោកប៉ាធ្វើរឿងឈ្មោះក្រុងធ្វើរឿងដែលសង្គមមួយនេះទទួលយកមិនបានអូស្តាំប្រាប់ឲ្យលោកប៉ាឈប់ទៅណាចង់ឲ្យលោកម្ចាស់ឈប់ទេមានថ្ងៃទេអ្នកដែលឈប់គឺជាឯងហេតុអីទៅអូស្តាំរាល់ថ្ងៃនេះលោកប៉ាក៏មានទ្រព្យសម្បត្តិច្រើនដែរតាហេតុអីក៏លោកប៉ាបំផ្លាញជីវិតអ្នកដទៃទៀតព្រោះតែឯងទៅមិនស្ដាល់ព្រោះអីអញ្ចឹងព្រោះអាឆ្នាំញៀននេះបំផ្លាញជីវិតកូនលោកម្ចាស់ទៅលោកម្ចាស់យកឆ្នាំញៀននេះបំផ្លាញជីវិតអ្នកដទៃនេះគ្នាវាដូចជាហួសហេតុទៅឆ្នាំអូស្តាំហេតុផលមិនសមតំណងគ្រឿងញៀនជាអ្នកបំផ្លាញជីវិតកូនរបស់ប៉ាហេតុអីក៏ប៉ាមិនសមគ្រឿងញៀនបានជាយកគ្រឿងញៀនទៅបំផ្លាញជីវិតអ្នកដទៃទៅវិញគឺលោកម្ចាស់ចង់ឲ្យពួកវាគ្រប់គ្នាដឹងថាការដែលកូនវាឈួតនឹងគ្រឿងញៀនវាជាចាប់ប៉ុណ្ណាតែកំណត់បែបនេះខ្ញុំមិនគំត្រតែនឹងអូស្តាំអើយខ្ញុំមិនចង់បាញ់ត្រូវបងទេអូស្តាំហាមប៉ះពាល់តាហើយក៏មិនតាមខ្ញុំទៀតអើយអាហាននេះយកស្មានហើយមិនចង់ខឹងគេត្រូវវិញទៀតតើអីទៅដឹងបារម្ភពីខ្ញុំមែនទេណែមកតាំងពីកាលហ្នឹងហើយអស្ចារ្យកាលហ្នឹងកាលនេះដល់ចឹងទៅតើទៅឆ្កែប្រាំងចុះណែបានទេខ្ញុំគ្មានពេលឆ្លោះជាមួយនាងទេនាងបញ្ញាព្រឹកខ្ញុំឲ្យបានហើយទៅរកតារបស់នាងវិញទៅថាម៉េចនេះចង់ខ្ញុំជួយចាយបានទៅទឹកយកនាងមែនទេឈួតទៅដល់ខ្ញុំមិនឈួតនោះទេតែខ្ញុំអាចធ្វើអីគឺធ្វើតាមខ្ញុំទៅលឿនអើលឿនខ្ញុំមិនទៅពេលដែលខ្ញុំចង់ទៅលោកក៏មិនគាត់ខ្ញុំពេលដែលខ្ញុំមិនចង់ទៅលោកក៏មិនខំខ្ញុំខ្ញុំមិនធ្វើតាមលោកទេណានាងនេះមិនជានឿខ្លាំងទេបានបាននាងចង់ទៅទីនេះខ្លាំងណាកណ្ដោទៅលោកឲ្យខ្ញុំជាអ្នកដាក់ចេញឆាប់មានរឿងអីមែនទេគ្មានអីនោះទេកោះខ្ញុំឃើញលោកនិយាយលេងខ្ញុំលេងជាមួយស្តាខ្ញុំថាគ្មានអីគឺគ្មានអីហើយខ្ញុំសួរនាងម្ដងទៀតនាងទៅឬមិនក៏មិនទៅក៏បានខ្ញុំទៅក៏បានប្រសិទ្ធនេះខ្ញុំនឹងចាយបានចេញទៅគ្នាបាននិយាយមកណាគឺមកហ្នឹងណាខ្ញុំនេះអាហោសកម្មឲ្យគ្រួសាររបស់នាងហើយចាប់ពីយប់នេះទៅយើងនេះគ្មានអ្វីជំពាក់គ្នាទេនោះទេទៅហើយកុំដល់មកវិញណាចុះស្មានថាខ្ញុំចង់មកទីនេះវិញមែនទេបានមិនមកគឺល្អហើយព្រោះថាចាប់ពីថ្ងៃនេះតទៅពួកយើងគ្រាន់តែជាមនុស្សដែលមិនធ្លាប់ស្គាល់គ្នាហើយរឿងអតីតកាលបំភ្លេចចោលអស់ទៅចុះលោកគាត់ថាខ្ញុំនេះចង់ចង់ចង់ខាងហើយមែនទេបើខ្ញុំស្បមុខលោកស្ទើរទៅសត្វហើយខ្ញុំប៉ាប់លោកទៅចឹងណាខ្ញុំមិនចង់ឃើញសំបីតាចិត្តរបស់លោកខ្ញុំអរគុណហើយណាដែលនេះស្អប់ខ្ញុំណាវ៉ាលីខ្ញុំចេញទៅ
ខ្ញុំតែប្រាប់សញ្ញាឲ្យគេមកយកនាងរួចហើយគេចាំនាងនៅខាងក្រៅបញ្ញាចេញទៅមកឡប់ស្ទឹកចុះឲ្យទៅចុះនៅតាមតែអំពើចិត្តចប់មុននឹងនាងទៅខ្ញុំសុំសុំបន្តិចនាងស្អប់ខ្ញុំខ្លាំងណាស់មែនទេនាងលោកចាំឲ្យសុខខ្ញុំដែរអ្ហ៎លោកនៅខ្លួនឯងស្អប់ហើយណានេះខ្ញុំធ្លាប់ធ្វើអាក្រក់ដាក់នាងនាងនេះប្រហែលជាស្អប់ខ្ញុំខ្លាំងណាស់ហើយតែបើថ្ងៃក្រោយទៅគ្មានវត្តមានខ្ញុំនាងនេះចង់ចាំខ្ញុំតាមជំនិតភ័ក្របានអត់ចាំធ្វើអីក្រែងមុននឹងលោកជានិយាយថាមកឲ្យខ្ញុំចង់ចាំចោះត្រូវមិត្តភ័ក្រមិនបានទេកុំថាឡើយមិត្តភ័ក្រចាំតែមនុស្សធ្លាប់ស្គាល់គ្នាក៏មិនអាចដែរនាងមកសង្ខេបអរខ្ញុំសូមទោសផងអ្នកនាងដែលខ្ញុំមករំខានអ្នកនាងដោយសារតែខ្ញុំណាចាំអ្នកនាងនៅឡានយូពេកទៅបានជាខ្ញុំមកតាមដល់ទីនេះមិនអីនោះទេបងសង្ខេបបងមកអញ្ចឹងក៏ល្អដែរណាបងនេះពួកយើងចាប់ចេញទៅតែម្ដងទៅបាទគ្មានពីអីដែលត្រូវនិយាយគេទៅមែនទេមិនចាំខ្ញុំទៅអីឈប់ថ្ងៃក្រោយមិននឹងស្លាញ់អ្នកណាត្រូវមើលកែឲ្យល្អផងខ្ញុំសង្ឃឹមថានាងជួបមនុស្សល្អហើយស្លាញ់នាងពិតប្រាកដណាក៏ដឹងក្រៃស្នេហ៍មួយនេះគ្មានជ័យទៅរួចទេព្រោះមានមេមិនមានចិត្តត្រង់ស្នេហ៍ទៅបីតាមតែតាមនិយាយបែបនេះគឺត្រឹមត្រូវខ្ញុំធ្វើបែបនេះមិនតិចនោះទេក៏ហងខ្លួនឯងថាមានសង្ឃឹមខ្ញុំនឹងខ្លាំងណាស់ទេខ្ញុំគិតតែសង្ឃឹមទៅសង្ឃឹមមកទីបំផុតខ្ញុំក៏រកដីសុខដាក់ខ្លួនឯងមិនបានទេបងមានត្រូវធ្វើក៏ទៅធ្វើចុះនេះបានអានាងតាលោកប៉ាជំរាបសួរលោកប៉ាល្អណាស់កូននេះកូនណាបានធូរខ្លះណាធូរលោកប៉ាកូនមិនបានកាត់អីណាតែគ្មានសំណាងគេទូរស័ព្ទមកប្រាប់ប៉ាថាកូនមិនស្រួលខ្លួនទៅបានជីកូនណាត្រឡប់មកផ្ទះថាមិនលោកប៉ាមិនស្រួលខ្លួនហើយកាហ្វេតែតើលោកប៉ាថាអញ្ចឹងកូនប៉ាប៉ាដឹងណាថាពេលដែលកូនមិនស្រួលខ្លួនកូនមិននិយាយប្រាប់អ្នកណាទេគាត់ខ្លាចគេបារម្ភបានហើយកូនណាចាំទៅក្នុងចិត្តទៅណាចាំលោកប៉ាតោះណាស់តោះលោកម្ចាស់ខ្ញុំតាមចាត់ការវាហើយតែមិនបានសម្រេចតែខ្ញុំគិតថាវាមិនដឹងកលីទេលោកម្ចាស់ទោះជាយ៉ាងណាកុំទៅចិត្តនេះកុំទៅចិត្តកាយបងមានឱកាសចាត់ការវាតែម្ដងតោះបាទលោកម្ចាស់ខ្ញុំមិនអត់មានបញ្ហាដល់លោកម្ចាស់ទេល្អកុំឲ្យសងផោះតាំងឲ្យសោះណាបាទលោកម្ចាស់អញ្ចឹងចេញតោះបាទលោកម្ចាស់បងមិនមែនហាក់ខឹងអាយពិនិត្យមើលទំនិញរួចរាល់ហើយឬនៅគឺខ្ញុំហ្នឹងពិនិត្យមើលរួចរាល់ហើយបងហើយទំនិញហ្នឹងគឺគ្រប់ចំនួនល្អលោកប៉ាអត់ពួកគេមកទទួលឆ្នាំនៅទីនេះណាបងបាច់នេះខ្ញុំត្រូវតែបញ្ជូនពួកគេតាមខ្ញុំពួកវាកំពុងតែយកឆ្នាំទៅណាតាមខ្ញុំអាយនឹងហើយមិនទេថាត្រូវធ្វើយ៉ាងម៉េចបានបងណែឆាប់ប្រកបរបស់នោះអញយើងអ្នកខ្នាននេះឯងស្គាល់ទេអីហើយឯងចង់បានរបស់នេះយកទៅធ្វើស្អីតែមិនដឹងទេបាយចង់បានទៅយកទៅអើយមកកុំនិយាយសិនចឹងឯណាស់ណាស់ឯងយកទៅលើទៅឯណាណាស់សំណាងនេះឯងនិយាយផ្សេងណាយើងមិនយល់ទេមិនមែនណាយើងមិនយល់ទេយើងមិនមើលដៃនៅទីនេះតែតម្លៃរបស់នោះយើងយកទុកដាក់ឯកសារកុហកនឹងយើងឃើញឯងនៅកំពង់ផែនេះឯងតាមដានយើងឯងតែឯងតាមដានខុសរឿងហើយយើងមិនចោះចាររឿងដៃប៉ិតមែនណាស់មិនជឿឯងទៅសួរអ្នកលក់ដៃបានយើងមិនទៅជួបមិនបាញ់នោះទេសុំទោសហើយកុំឲ្យយើងចាប់ផោះតាំងឯងសិនណាអាល្ងើលងងដូចឯងនេះគិតចង់មកចាប់យើងបានអាខ្លឹមឆ្នាំទៅយកណាបានបងដល់វិញយើងដោះហើយណាអាខ្លាំងលោកតកែកាប់ពីព្រឹកមិញនេះអាខ្លាំងវាបានតាមដានខ្ញុំជាមួយអ្នកអាខ្លឹមតែលោកតកែមិនបានបារម្ភទេណាវាចាប់ខុសតាំងឯងមិនបានទេព្រោះថាខ្ញុំដឹងល្បីវាតាន់
លោកតាខ្ញុំគិតថាពួកយើងគួរតែប្រញាប់ចាត់ការវាទៅបើទុកវាយូរនាំទៅមានគ្រោះថ្នាក់ថាម៉េចនេះលោកតាប្រកបទូនីតិចាត់ការខ្លាំងខ្ញុំអញ្ចឹងហីបាទបាទលោកតាខ្ញុំធានាថាមិនឲ្យព្រោះស្នេហ៍នោះទេខ្ញុំដូចជាមិនយកពីលោកសោះម្ដងធ្វើល្អម្ដងធ្វើអាក្រក់ម្ដងធ្វើដូចជាស្រឡាញ់ខ្ញុំម្ដងធ្វើដូចជាមិនស្រឡាញ់ខ្ញុំហើយពេលដែលលោកនឹងខ្ញុំមកផ្ទះភ្លាមភ្លាមបែបនេះខ្ញុំរត់តែមិនយល់ណានាងច្បាយអមតាចាបងបងតើតើមិនចឹងទេចាំខ្ញុំទៅតាមក្រោយបាទណានាងតែមកឆាតតែខ្ញុំមកមានកាយមែនទេកូនតាមិនក៏កូនក៏ហក់តាមិនក៏កូនណាមិនដល់អាសំណាងយកកូនទៅធ្វើបែបនេះតែនេះតានិយាយពីអីហ្នឹងកូនមិនយល់ទេកូនតាគួរឆាតទៅតាកោហើយកូនមិនចាំបាច់ជួយនិយាយអាសំណាងទេមែនណាតាអូនមិនចាំបាច់ខ្លាចមានគម្រាមនោះទេពេលនេះមានបងនឹងលពូនៅទីនេះហើយហើយណាមួយអាសនានកំពុងតែត្រូវពលិកម្មចាប់ពីបាត់ល្មើសរឿងគ្រឿងញៀនណាថាម៉េចគម្រាមគម្រាមស្អីទៅកុំមិនធ្វើមិនដឹងណាកូនវាសំណានល្អហើយដល់លោកសម្បត្តិណាដល់ខ្លួនទាស់កុំឲ្យលោកសម្បត្តិណាប្រកបពាក់ព័ន្ធជាមួយវាដែរហើយព្រោះតែលោកសម្បត្តិក៏សង្ស័យតែបានជាគាត់បញ្ញាធ្វើលិខិតលែងទទួលស្គាល់អាសនានជាកូនធัวសុផាសំណានគេមិនអាចគម្រាមស្អីខ្ញុំទេនៅរូបបាត់ក៏ខ្ញុំចិត្តអីថាសំណានជាអ្នកជួយលោកគ្រឿងញៀនប្រកបមកត្រូវហើយព្រោះថាពេលនេះលីគេមានផាត់តាមគ្រប់គ្រាន់អាចកាត់សំណានហើយណាមិនអាចទៅរួចទៅយ៉ាងម៉េចយ៉ាងញៀវរបស់យើងម្ដងណាគឺទីមកតាំងក្រោយបងល្អនេះពួកវាមកជួយដល់គ្រឿងញៀវមកទេនេះបើយើងចុះទៅចាត់ការជាមួយពួកវាប្រហែលជាមិនឆ្ងាយពួកវានោះទេផតផតតែទុកឲ្យបិលីឆាគុំសង្ឃឹមថាឯងពីពីសំណាញ់ច្បាប់បានទេសោះចាខ្ញុំបានបងបងចៃឯងអាខ្នងនេះតាមប្រដំទីយើងមកដល់ទីនេះតែម្ដងហើយនេះអាខ្ញុំបានបងអីមកពុកវាតែអីអាខ្នងឯងតាមដានយើងមែនទេមែនណាខ្លាំងមុននេះយើងឃើញឯងណាលួចថតរបស់យើងយើងឯណាទូរស័ព្ទយើងមិនបានលួចថតពួកឯងទេពួកឯងនេះស៊ីរយខ្លួនពេកទៅដឹងយើងមកទីនេះគឺមកថតសត្វព្រៃកោះបើឯងមកថតសត្វព្រៃពិតមែនទូរស័ព្ទអើណោះហេតុអីយើងក្រោយឯងព្រោះវាជារបស់យើងហើយបើយើងថតជាប់ឯងវិញតើវាយ៉ាងម៉េចឬមួយក៏មុនហ្នឹងឯងនេះធ្វើរឿងខុសច្បាប់ហើបើឯងចូលជិះថតជាប់ពួកយើងខាងយើងប្រាប់ឯងចុះណាមុននេះយើងបានធ្វើរឿងខុសច្បាប់ពិតមែនតែឯងក៏សង្ឃឹមអីសោះតែឯងនឹងបានរួចជីវិតត្រឡប់ទៅផ្ទះវិញមកទៅរួចហ៊ួយហ៊ួយអាក្រំចាំបើឯងខ្លាំងណាមិនក៏មិនរត់ទៅតាខ្លាំងមកតាខ្លាំងយូច្បាយម្ដងនេះបែកជាវាត្រង់មកមែនទេហើយព្រោះធ្វើទឹកភ្នំនេះវាខ្ពស់ដែរមែនអាខ្ញុំយើងក៏គិតអញ្ចឹងដែរអាលោកតកែខ្ញុំចាត់ការខ្នងរៀបរយបានបានលោកតកែដាក់ខ្ញុំទៅទទួលរង្វាន់ហ្នឹងបានហ្មងតាមមកមួយឆាត
នេះអាសនៈពីតតតែជាមួយប៉ូលីសរហូតដល់ខែពលិបខ្ញុំខ្លាំងអញ្ចឹងណាខ្ញុំក៏ដឹងថាគ្រឿងទៅជាបែបនេះដែរប៉ាប៉ែនេះលោកប៉ាកំពុងតែនិយាយទូរស័ព្ទជាមួយណាហ្នឹងអូប៉ានិយាយទូរស័ព្ទជាមួយមួយឆាតហ្នឹងណាមួយឆាតនិយាយពីអ្វីដែរទៅលោកប៉ាគឺនិយាយពីរឿងអាសនៈសំណាងសំណាងគេកាត់អីទៅលោកប៉ាអូគឺមួយឆាតហ្នឹងគេបានតែមកប្រាប់ប៉ាថាអាសនៈបានខែពលិបខ្ញុំខ្លាំងបាត់ហើយតែសារតាវារត់គេពីប៉ូលីសថាម៉េចសាខ្ញុំមិនជឿទេខ្ញុំមិនជឿប៉ាប៉ាប៉ាអត់ទេខ្ញុំជឿតែតាសំណាងគេស្លាប់ណានេះនេះណានេះដឹងរឿងនេះអស់ហើយមែនទេអូសំណាងអូជួយជួយខ្ញុំទៅលេខហៅទៅអស់ហើយខ្ញុំតាសំណាងមិនបានទេណានេះសំណាងគេបានស្លាប់ពិតមែនណាហើយពេលនេះប៉ូលីសក៏កំពុងទៅតាមរកសារសពគេដែរអត់ទេខ្ញុំត្រូវទៅតាមិនបានទេណានេះបងបងមិនជួយខ្ញុំទៅខ្ញុំជាអ្នកតាខ្លួនឯងបានបានណានេះខ្ញុំជួយណានេះទៅក៏បានសុំចេញណានេះណានៀងចាំខកខ្លួនឯងទៅណាអាសនាវាបានស្លាប់បាត់ហើយតែមិនអត់ក្រក់ដូចជាស្លាប់អញ្ចឹងគឺសមហើយអូសហេបងមិនដឹងរឿងទេបងអត់ស្គាល់ទេសំឡេងសំឡេងជួយជិតទៅអស់សំឡេងណានៀងសំឡេងណានៀងសំឡេងទីណាខ្ញុំរកសំឡេងហើយណាអត់ចាំសុំតណានៀងអត់ទៅណានៀងអត់ទៅចាំសំឡេងពួកយើងពួកតាប្រញាប់ទៅផ្ទះវិញទៅនៅទីនេះមានគ្រោះថ្នាក់ខ្លាំងណាស់អត់ទេចាំសំឡេងមិនបាច់ទេណានៀងមកណានៀងសំឡេងខ្វែងចឹងប៉ុន្តែពួកយើងជាគូដណ្ដឹងនឹងគ្នាដូចជាច្រើនខែដែរប៉ុន្តែបងមើលតអូនដូចជាកំណាញ់ខ្លួនដល់ហើយសូមបែរតែបងចង់អោចង់ថាបងបានម្ដងក៏អូននេះមិនព្រមដែរអូឆាតនេះបងនិយាយចង់មានន័យថាម៉េចហើយមិនចាប់បានក្រៃស្រាប់ទៀតរឿងមួយបងចង់នេះចង់គេចពីបងតាណាលើកនេះបងមិនអោយអូនរត់រួញទេអេនិយាយខ្លះបងលេងប៉ុន្តែអូនត្រូវតែក្រៃជាប្រពន្ធរបស់បងហើយលើកនេះគ្មានអាសនៈគេមកជួយអូនទៀតទេព្រោះថាអាសនៈវាបានងាប់បាត់ហើយអូតាអូតាចង់រត់គេពីបងផងណានេះគឺបងណាគេថារត់គេពីបងវិញចឹងឡេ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 អាយជិះណាមិនចាំមកចេះដឹងរឿងយកខំឡេហុយអាព្រោះអាយជិះណាមកខ្លាំងដោះមុខមកវិញមិនមកទេនេះយោហុយយោហុយយោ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 ឡេតាខ្ញុំមិនទៅជាមួយលោកខៃមុខទេណាឡេអូឡេខ្ញុំទៅអាយណោតាណាអូយឡេតាឡេខ្ញុំឡេចង់ខ្ញុំទៅណាមកចង់ខ្ញុំទៅជាមួយដល់មកណាឡេឡេបាត់ទេខ្ញុំទៅហើយណាអុយអាបាត់មុខកុំឲ្យយើងដាច់សោះណាថាអីជាអ្នកណាអុយខ្ញុំនឹកមកច
ឹងទៀតដល់រត់ណែលោកសាក់សពមិនដឹងធ្វើខ្ញុំនៅតែមិនជឿថាលោកស្នាប់ខ្ញុំនៅរងចាំលោកជានិច្ចខ្ញុំចាំលោកតបមកវិញខ្លាចណាស់ទៀតនេះខ្ញុំមិនរត់ទេហេតុអីក៏រៀបចំអាសាណែព្រមមួយក៏ច្រឡំស្នាប់ស្នាប់ស្នាប់ស្នាញ់លោកមិនទៅនេះមិនទេស្នាញ់បើលោកមិនមានជីវិតលោកចាប់ចិត្តណាខ្ញុំចង់ប្រថាយខ្ញុំនឹករកខ្ញុំនឹករកខ្លាំងណាខ្ញុំចង់ជួបលោកលោកលឹកខ្ញុំនិយាយទេស្នាញ់បើលោកមិនទៅនេះលោកចាប់ចិត្តណាខ្ញុំចង់ប្រថាយខ្ញុំនឹករកស្នាញ់ស្នាញ់ស្នាញ់ទៅគេថាលោកអត់ប្រណាក៏ខ្ញុំនៅតែមិនចេះបើលោកមិនមានជីវិតលោកចាប់ចិត្តណាស្នាញ់ស្នាញ់លោកមិនចាប់ដាក់អីណាខ្ញុំចង់ទៅខ្ញុំបាច់ជួយអាចទៅពេញបានទៅវិញនេះនាងឈ្មោះតៃបោះសំណាងក៏បានសាប់បានហើយសំណាងហើយតែនឹងមិនតាន់ទេអត់ទេខ្ញុំជឿខ្ញុំជឿថាសំណាងគេស្រាប់មុននេះខ្ញុំលើសំណាងអីខាងក្រោយណាបើគាត់ជិះសំណាងជំខាំងខ្ញុំក៏រកទេបានហើយខ្ញុំឈួរទៅខ្យល់លើវិធរបស់នោះណាបោះសំណាងក៏បានសាប់ប៉ុណ្ណឹងមកគេស្រាប់អ្នកនាងរៀបចំស្គាននេះនេះដឹងរឿងមែនទេដឹងរឿងស្អីផ្ទះនេះយើងជាអ្នករៀបចំបើអញអត់ការអីហើយឯងត្រឡប់ទៅវិញទៅយើងមិនចាំមានបញ្ហានោះទេបានខ្ញុំទៅវិញក៏បានទៅថ្ងៃក្រោយទៀតមកម្ដងទៀតនេះបងអរគុណហើយណានេះមិនប្រាប់នឹងនោះដល់តាមិនអាយទៅបោះសំណាងដើម្បីបងខ្ញុំធ្វើបានគ្រប់យ៉ាងនេះត្រូវចាំណាទោះបីជាអ្នកណាគេក៏ដោយនេះកុំឲ្យប្រាប់គេថាបងនៅមានជីវិតណាចាបងចំណឹងហើយតាបងឧស្សាហ៍មកលេងជាមួយខ្ញុំផងណាបាទនេះបើអញ្ចឹងបងក៏វិញសិនហើយណាចាបងខ្ញុំត្រូវតាមរកអង្ខានព្រោះខ្ញុំជឿទេថាលោកស្លាប់អូយលេងលេងទីណាលេងណាអូយអីគាត់ទៅណាយោអូអង្គណាណាឆប់លោកជាអ្នកជួយខ្ញុំកាត់ពេលងាយមិនមែនទេឆប់អង្គមិនដឹងទេណាគឺមិនដឹងខ្ញុំខំមកលោកប្រាក់អីក៏បានជាខ្ញុំចង់បែរហើយរៀងត្រូវកំពួតដូចខាងណាឬមួយក៏ជាគេតែមើលតែដូនឆប់លោកឆប់ណាឆប់ឆប់សិនណាលោកជួយដែរឆប់នេះកាន់តែឈ្មោះក៏កំណត់ដែរខ្ញុំចង់រកខាងលោកបានអត់ព្រោះថាលោកបានជួយខ្ញុំពីដងហើយណាណែបើមានមិត្តខ្លះក៏អត់ដែរណាខ្ញុំចង់ធ្វើមិត្តលោកលោកឲ្យដងណាបានអត់ណែខ្ញុំមិនអត់លោកទេលោកទេថៃបានរៀនដល់ណាគ្រឿងមួយលោកជាសំណាញ់ខ្ញុំអត់ទៅខ្ញុំអត់ទៅទេណាខ្ញុំដឹងថាជាលោកជាពិសេសលោកគឺការផ្លែខ្ញុំចាំអានណាមានច្រឡំមនុស្សហើយខ្ញុំច្រឡំទៅទេខ្ញុំសំណាញ់នេះគឺជាសំណាញ់របស់លោកបានមានច្រឡំមនុស្សហើយខ្ញុំមិនច្រឡំទៅទេនេះគឺជាសំណាញ់របស់លោកទៅបីលោកឯងខ្ញុំចាំឆានជាមួយក៏ដោយទៅខ្ញុំនៅចាំបានសូមលោកជាមេរីកាលរបស់ខ្ញុំស្មាញ់ត្រូវទៅមិនទៅណាខ្ញុំសឹកគ្រប់បែបនេះត្រូវទៅណាខ្ញុំសឹករកខុសច្បាប់ទៅណាសឹករកខុសច្បាប់នេះនេះកំពុងតែនិយាយពីអីខ្ញុំមិនយល់ទេហើយឈ្មោះតែនេះនិយាយខ្ញុំក៏មិនដាច់ស្គាល់ដែរស្មាញ់បើមិនបានទៅខ្ញុំផាត់ឯកោផាត់ទៅឆោតមួយវាស្មាញ់ស្មាញ់ខ្ញុំមិនមកបានទេណាស្មាញ់ស្មាញ់ខ្ញុំក៏
នេះប្រាជ័យទៀតហើយមែនទេអៃនេះពិតជាគ្មានបានការពិតមែនប៉ុន្តែតែម្នាក់ក៏ចាត់ការមិនបានបងខ្ញុំធ្វើការពីតាំងនៅបានសម្រាប់ទៅហើយតែមិនដឹងមានអាបិទ្ធមុខមកពីណានោះទេវាបានជួយអ្នកនាងតាតួនបាត់មុខនេះអាបិទ្ធមុខនឹងទៀតហើយមែនទេអាខ្ញុំឯងទៅតាមសើទៅមើលថាបាត់មុខនោះវាជាអ្នកណាបាត់បងហើយចាប់វាមកទាំងនោះណាបាត់បងមួយឆាតអូឡូឆាប់ចេញពីទីនេះទៅមួយឆាតនេះគួរនិយាយមានន័យថាម៉េចហ្នឹងដីផ្ទះរបស់ពូនិងក្រុមហ៊ុនវាជាកម្មសិទ្ធិរបស់ខ្ញុំកម្មសិទ្ធិអាថាញ៉ៃបងយើងមែនទេត្រូវហើយអើយយ៉ាយើងវិញអាសង្ហាអាសង្ហាអាសង្ហាមិនច្បាច់ប្រើស្រ័យហៅវានោះទេព្រោះថាពេលនេះវាកំពុងតែដេកស្ដុកស្ដឹកនៅខាងក្រៅផ្ទះឯណោះតែពូមិនបាច់បារម្ភទេណាខ្ញុំមិនធ្វើអីពូធ្ងន់ធ្ងរនោះទេអត់ពូនេះព្រមលើកអង្ការឲ្យខ្ញុំក្រៃយើងទឹកអាយដែរញ៉ៃយើងតែកូនពូគេមិនប្រុសជាមួយខ្ញុំស្រុកស្រួលហ្នឹងណាពូនេះពិតជាថោកខ្លាំងណាថោកជាងសត្វទៀតពីលោកកូនស្រីស្រីអាថាញ៉ៃយើងហ្នឹងអូយញ៉ៃមកអូមិនថាសំណាងគេមិនតសក់នោះទេថាយ៉ាងម៉េចអាសំណាងគេមិនតសក់ទេអញ្ចឹងបាជីវីនេះប្រកិច្ចពីបលីហើយនេះបងសំណាងជឿរឿងនេះដែរអូជឿណាស់ណានាងគាត់តាំងក៏មានសាក់សៃក៏មានហើយបើវាមិនបានធ្វើខុសទេហេតុអីក៏វាប្រកិច្ចពីបលីតែខ្ញុំមិនជឿខ្ញុំមិនជឿនោះទេថាគេជាអ្នកធ្វើណានាងបដិសេធមិនជឿណានាងស្រឡាញ់គេតើពិតទេទឹកនឹងហៅបងសំណាងខ្ញុំស្រឡាញ់គេហើយស្រឡាញ់ខ្លាំងទៀតផងណានាងណានាងកាត់ចិត្តទៅណាណានាងស្រឡាញ់គេក៏គ្មានអនាគតដែរណានាងក៏ឃើញស្រាប់ថាគេនេះធ្វើឬខុសច្បាប់ហើយមិនចាំបាច់មកស្ដាយហើយនេះអូបែរនេះជាមកមិនជួយមនុស្សល្អហ្នឹងថាសង្ឃឹមទៅស្លាញ់តែសូមអីសូមទៅជួយមនុស្សល្អនេះជាសង្ឃឹមមនុស្សអត់ត្រូវនេះជាមនុស្សមិនគួរចិត្តនេះទេចំណងពីមុខបានស្លាប់អត់ហើយខ្ញុំជួយពងហើយនេះសេចក្តីសុខអីកាច់ចិត្តពីគេតើណាបើអត់ខ្ញុំកាច់ចិត្តពីគេខ្ញុំសឹកតែស្លាប់វិញអត់ជាងខ្ញុំស្លាញ់គេបើធ្វើឲ្យអ្នកនាងស្លាញ់ពេលខ្លះខ្ញុំគិតថាស្នេហារបស់ពួកយើងដូចជារឿងប្រឡងលោកតែសពមិនចឹងប៉ុន្តែអេអាខុសឲ្យកូនតាមកូនបណ្ដាលឲ្យកូនខ្ញុំពីខ្មៅឆាត់បែបនេះសោះតាមអ្នកស្មាថាឆាតវាជាមនុស្សខុសក៏បានមិនសោះកូនអេមានរឿងអីមែនទេពូឆាតក៏តែមកកូនរឿងអីទៀតមែនទេប៉ាគឺអញ្ចឹងណាកូនពេលនេះផ្ទះនៅក្នុងរបស់យើងខ្លះទីជាកម្មសិទ្ធិឆាតអស់ហើយកូនហើយនេះបានមិនខំប៉ាឲ្យកូននេះមានការជំនួយតែប៉ាមិនប្រមទេប៉ាសុខចិត្តធ្លាក់ខ្លួនក្រក៏ប៉ាមិនប្រមឲ្យកូនរៀបការជាមួយមនុស្សទូរយុទ្ធដូចវាដែរអត់ទេប៉ាខ្ញុំមិនប្រមអត់ដល់ផ្ទះនៅក្នុងរបស់ពួកយើងទេបើកូនមិនទាន់កូនណាគេធ្វើយ៉ាងម៉េចកូនចង់រៀបការជាមួយវាណាទេបើកូនរៀបការជាមួយវាប៉ាមិនប្រមទេណាលោកប៉ាបើលោកប៉ាមិនប្រមលោកប៉ាចង់បាត់បង់ទ្រព្យសម្បត្តិអស់នេះមែនទេលោកប៉ាខ្ញុំស្គាល់មនុស្សដែលអាចជួយពួកយើងបានណាអ្នកណាតើកូនគឺសំណាងអីតើថាម៉េចសំណាងតើតាតែសំណាងស្ថាប័នហ្នឹងតើសំណាងគេមិនតសក់ឯណាតើមិនតសក់តែយ៉ាងណាក៏យើងមិនអាចជួយមនុស្សតែឆ្លាប់ពីដូចគ្រឿងញៀនយើងមិនជួយយើងបានទេកូនលោកប៉ាកូនគិតថារឿងនេះគេតំណាងកំហុសសំណាងនោះតើសូមលោកប៉ាជួយចិត្តកូនទៅចុះណារឿងនេះក៏កូនយ៉ាងអស់ហើយអានេះនេះបងមិនកាយមិនទេគឺខ្ញុំចង់ប្រាប់អ្នកនាងថាពេលនេះខាងប៉ូលីសគេបានរកសាកសពសំណាងឃើញហើយថាម៉េចអញ្ចឹងអានេះថាខ្ញុំច្រឡំមនុស្សប្រវៃអ្នកនាងច្រឡំមនុស្សតាមពិតទៅអាសនៈវាបានស្លាប់ពិតមែនស្លាប់អ្នកនាងអ្នកនាងគូតាទទួលយកការពិតទៅណាបបែបនេះមិនដឹងជួយខ្ញុំអ៊ឹងប៉ាទៅតែខ្ញុំគូតាដោះស្រាយយ៉ាងម៉េចទៅខ្ញុំមកខ្ញុំទៅលើកាត់ម្នាក់ម្នាក់នោះមែនមនុស្សគេមិនអាចទៅបានចិត្តតែនោះទេនេះលោកអរខ្ញុំសុំទោសផងណាដល់ប្រឹកមិញខ្ញុំយកច្រឡំថាលោកជាមនុស្សម្នាមិនអីនោះទេ
មិនដឹងខ្ញុំលឿននិយាយថានាងពិបាកចិត្តឬមិនដឹងទេណាស្អីហ្នឹងនេះគឺជាការរបស់ខ្ញុំក្នុងនេះពេលមានលុយខ្លះនាងអាចទៅប្រាប់ប្រាស់បានណាខ្ញុំមិនហ៊ានទទួលទេវាចិត្តរបស់លោកហើយលោកដេញវាបានតែខ្ញុំជាពីអំណរទេព្រោះមកកន្លងតាមខ្ញុំខ្ញុំមិនបានតាមដាននាងទេតែព្រឹងតែប៉ារបស់នាងជំពាក់អំណរទេអ្នកណាក៏គេដឹងដែរគេដឹងស្ទើរតែពេញប្រទេសទៅហើយណាយកទៅណាខ្ញុំទទួលយកបានតែបានហើយណាមួយខ្ញុំទៅគេបោះចោលទៅហើយហើយនៅសុខសុខលោកក៏មិនធ្វើល្អដល់ខ្ញុំដល់ពេលមូលហេតុបែបនេះខ្ញុំខ្លាចលោករបស់ខ្ញុំណាខ្ញុំមិនបងនាងទេទទួលយកសិនខ្ញុំយកយកទៅណាបានបើលោកចង់ខ្ញុំយកខ្ញុំយកក៏បានតែខ្ញុំមានសំណួរចង់សួរលោកលោកធ្វើល្អជាមួយខ្ញុំដើម្បីអីឆ្លើយខ្ញុំធ្វើល្អជាមួយនាងដើម្បីបានល្អណាហេតុផលមិនសមលោកជួយមកប្រាំណាជួយមកប្រាំបើខ្ញុំជួយមកប្រាំនាងអង្គុយក្បែរខ្ញុំមិនខ្លាចខ្ញុំមកប្រាំទេខ្ញុំដឹងថាទោះជាយ៉ាងណាក៏នាងនេះទទួលយកលុយនេះដែរព្រោះនាងគ្មានចម្រិតទេទោះគ្មានចម្រិតក៏ខ្ញុំមិនទទួលដែរយ៉ាងម៉េចណាគឺគ្មានអីទេខ្ញុំក៏មានអារម្មណ៍ថាតើរបស់លោកដូចជាមនុស្សម្នាក់ដូចណាណាដូចឆុងសាននាងមែនទេមិនមែនទេគ្រាន់តែជាមនុស្សដែលធ្លាប់ស្គាល់គ្នាតែពេលនេះគេលែងនៅលើលងទៀតហើយអើខ្ញុំសុំទោសណាដែលខ្ញុំនិយាយដល់រឿងនេះតែកាលនេះនាងគួរតែទទួលយកទៅណាខ្ញុំមិនអាចទទួលយកបានតែមែនហើយណាមួយពួកយើងក៏ទៅមិនស្គាល់គ្នាតែបើទៅមុខលោកក៏ខ្ញុំមិនស្គាល់គ្នាដែរបើលោកចង់ខ្ញុំទទួលយកលោកបើមកខ្ញុំមើលមែនទេបាក់ណាយ៉ាងម៉េចលោកខ្លាចមែនទេបើលោកមិនបើមកខ្ញុំមើលណាខ្ញុំមិនជឿចិត្តលោកនោះទេបាននាងនេះនិយាយមកថ្ងៃហើយប្រហែលជានាងស្រីទឹកឲ្យមើលទៅណាកាត់ញ៉ាំសិនទៅណែកុំបើសិនរឿងនេះញ៉ាំកាត់សិនទៅណាណែញ៉ាំរីហើយបើមកណែអលឿនតើអខ្ញុំសិនទៅណាខ្ញុំគ្មានចម្រើនទៅទេហើយខ្ញុំក៏មិនអាចបោះនៅពេលនេះបានដែរអញ្ចឹងហើយមានតែធ្វើបែបនេះតើកុំតាមរកខ្ញុំទៅណាមកពួកយើងនឹងមិនសាយពួកយើងនឹងបានជួបគ្នាដល់ទីខ្ញុំស្រឡាញ់តាខ្ញុំតើប្រហែលជាទីនេះពួកយើងនឹងបានជួបគ្នាទៅអ្នកនាងនេះអ្នកនាងនឹងខ្លួនហើយមកសុខណាហេតុអីបានជាខ្ញុំមកនៅទីនេះទៅវិញខ្ញុំចាំបានថាអ្នកតាក់ញ៉ាំសិនទៅណែកុំបើសិនរឿងនេះញ៉ាំតាក់សិនទៅណាណែញ៉ាំរួចហើយបើមកណែអលឿនគឺខ្ញុំឃើញអ្នកនាងសន្លប់នៅមុខផ្ទះហើយខ្ញុំក៏ឃើញសុបិននេះផងដែរអ្នកនាងទទួលយកលុយក្នុងកម្មនេះចុះអ្នកនាងទទួលយកលុយក្នុងកម្មនេះចុះមិនចាំបាច់បារម្ភរឿងចម្រើនខ្លួនខ្ញុំទេព្រោះខ្ញុំជួយអ្នកនាងដល់ចិត្តស្មោះបន្ទាប់ពីអ្នកនាងបានឃើញសុបិននេះហើយខ្ញុំទៅកន្លែងដែលឈ្នះគ្មានណាទៅដល់អរគុណសម្រាប់ពេលវេលាដែលពួកយើងបានជួបគ្នាដល់សែនថ្ងៃពីខ្ញុំមិនបាច់ទៅបាត់លោកកុំកាប់ពីលោកតែខ្ញុំចង់ស្គាល់ដែរលោកថាបង្ហាញមកឲ្យខ្ញុំឃើញតែលោកមិនចេះតែល្បិចខ្ញុំគួរណាថាទៅម្ដងសោះតែនាងក្នុងសម្បត្តិមានអីមែនទេមានអីទេបងសង្ហាបងចឹងទៅណាខ្ញុំចង់មកម្នាក់ឯង
បានអានាងកុំឲ្យខ្ញុំអញ្ជុំមកលោកម្ដងទៀតណាបើខ្ញុំអញ្ជុំមកលោកម្ដងទៀតខ្ញុំនឹងសម្លាប់លោកជាមិនខានឯងទៅហើយមិនកាយនេះចិត្តដាច់ខ្លាំងម្ល៉េះអញបានប្រាប់នឹងឯងតាមមកវិញដែលយើងកាប់ហើយនៅយើងប្រាប់រួចហើយយើងធ្វើតាមឯងគ្រប់យ៉ាងនេះឯងមិនគិតប្រឈមមុខនឹងបញ្ហាខ្លះទេឯងចង់រត់គេចបែបនេះរហូតមែនទេយើងមិនបានរត់គេចនោះទេតែយើងនេះវាហត់នឿយឯងមើលថានឹងរបស់ឯងតែបានល្អផងណាព្រោះចាប់ពីពេលនេះតទៅយើងនឹងទៅកន្លែងមួយដូចគ្នាគ្មានអ្នកណាគេទៅដល់នោះទេបានអ្នកនេះនឹងខាត់ជាឯងនឹងថាគាត់សប្បាយចិត្តយ៉ាងណានោះទេតែយើងក៏សរសើរឯងដែរតែឯងជាអ្នកបងគ្រប់យ៉ាងដើម្បីអ្នកនាងសូម្បីតែផ្ទះគេម្ដាយរបស់ឯងនេះគឺជាកំហុសរបស់យើងទៅបានជាគ្រួសារតាធ្លាក់ដល់ចំណុចនេះយើងគិតតែប្រឹងសងសឹកចង់ក្រោយអ្នកដែលជឿចាប់បំផុតគឺជាយើងហើយនេះគឺជាអ្វីដែលយើងអាចឲ្យទៅតាមបានបានចឹងយើងតសិនហើយតាំងតែក៏លោកពពកខ្ញុំពពកខ្ញុំមិនសំខាន់ខ្លាំងណាស់មែនទេគឺមកក៏លោកចាប់ទៅខ្ញុំជាកបៃចាំនិយាយមកមិនមែនបាត់នឹងទៅតែតាំងស្ដាប់ខ្ញុំបកស្រាយសិនទៅស្ដាប់ចឹងហ៎លោកមកប្រាប់ខ្ញុំអត់អាចពីដល់តាហើយអូខ្ញុំជិះចិត្តលោកបានយ៉ាងម៉េចទៀតហើយនៅសុខសុខលោកក៏មកប្រាប់ថាលោកស្លាប់តែលោកមានសុខចិត្តខ្ញុំទេតែខ្ញុំមានអារម្មណ៍យ៉ាងណាតែខ្ញុំសុំទៅណាព្រោះខ្ញុំមិនចង់តែតាមរកខ្ញុំទៀតមិនចង់តាមរកហើយលោកស្លាប់មកវិញស្អីមិនចង់ទៅអត់បានដែរគឺខ្ញុំមិនជួយតាមនឹងណាតែពេលនេះវាអស់ទុននីតិរបស់ខ្លួនហើយហើយបើតាចង់ឲ្យខ្ញុំទៅស្លាប់ខ្ញុំនឹងទៅស្លាប់ណែឈួតតែខ្ញុំមិនឈួតទេតែខ្ញុំនឹងទៅស្លាប់ដើម្បីតាសុខចិត្តលោកមិនមានដែរតែខ្ញុំសុខចិត្តក្រែងមិននឹងតាជំនាញនិយាយខ្លួនឯងតាចង់ឲ្យខ្ញុំទៅស្លាប់ទេទៅឈួតបងសូមស្រឡាញ់បងខ្ញុំអរគុណដល់អ្នកបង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 
ហើយទូរស័ព្ទក៏មិនដឹងជ្រុះបាត់ទៅណាមិនអីនោះទេពួកយើងអាចរកផតតាមសារថ្មីណាបាត់បានហើយកូនយើងគួរទៅរកវិធីដោះស្រាយរឿងមិនអាចឆាត់ឲ្យហើយសិនប៉ាមិនចង់ឲ្យកូនទូដេកគេផ្ទះរបស់ម្ដាយកូននោះទេលោកប៉ាជប់សើខោដាក់ម្ដាយកូនច្រើនណាប៉ានៅឃើញហើយប៉ាពិតជាខ្មាស់ខ្លួនឯងមែនទែនកុំបារម្ភអីលោកប៉ាខ្ញុំនៅមានវិធីយកផ្ទះយកដែរមកវិញហើយតាក៏មិនចាំបាច់ទៅរៀបការជាមួយវាដែរតែក្រុមហ៊ុននិងផ្ទះរបស់លោកប៉ានិងក្រុមជារបស់លោកប៉ាដូចដើមវិញតែលោកប៉ានិងលោកតាត្រូវធ្វើតាមខ្ញុំនេះប៉ាអូនត្រូវតែធ្វើតាមវិធីនេះណាតែពួកយើងដូចជាបន្ថយពេលតិចដឹងកុំរំអីណាបងមិនឲ្យអូនខាត់អីនោះទេអូនគ្រាន់តែឆ្លៃថាក្រុមរៀបការជាមួយវាទៅហើយថ្ងៃដែលអូនរៀបការអូននេះក៏បោកវាឲ្យវាប្រកល់ក្រុមហ៊ុននិងផ្ទះមកឲ្យអូនចាំបងនេះចូលទៅជួយអូនតាមក្រោយណាបងសន្យាថាមិនឲ្យអូនកាត់ទៅវិញម្ដងទៀតនោះទេអីណាអូនត្រូវតែបងពីបងបងក៏ដឹងហើយតាថាកូនចង់ឆាតនេះច្រើនណាបងក៏ដឹងថាបងជួយអូនបងទៅជួយរកខ្លួនទៅទេយ៉ាងណាបងត្រូវតែយកខ្លួនទៅវិញដើម្បីអូនបងធ្វើបានគ្រប់យ៉ាងនេះតែអូនតាបងម្ដងទៀតណាបងត្រូវតែជួយអូនវិញបងកុំតាចោលអូនទៀតណាបងជាមនុស្សសន្យាបងចាប់សន្យាមកនេះបងជាមនុស្សបងទៅបានសន្យាបងមិនតែចោលអូននោះទេព្រោះអូនជាកូនដំណររបស់បងអូនចាំបែបបេះដូងបងនេះព្រោះអូនបានយកបេះដូងបងទៅតាំងពីថ្ងៃដែលពួកយើងជួបគ្នាដំបូងមកនោះអូនក៏ដូចគ្នាបងតែតាមមកវិញណាយើងជួបបងចាំបែបបេះដូងអូនដូចគ្នាអើបងសុំស្រឡាញ់បងរងទៀតហើយបងស្រឡាញ់អូនសន្យាអូនអូនបេះដូងមិនបាញ់ចិត្តទីស្រីបាត់ហើយចិត្តបងលោកអូនរកគ្នាដើម្បីរកចាំសាយជួបគ្នាណាហើយអូនខ្ញុំទៅធ្វើតាមផែនការដំបូងប្រាប់តាំងអញ្ចឹងបន្តសិនហើយចេះសិនជួយជាងសំមុតចាំដល់ជួបបងក្នុងចិត្តជុំកាន់លើបងបែរទៅយើងយើងអ្នកដល់យើងយ៉ាងម៉េចហើយអ្នកលុយគិតឃើញហើយនៅថាឲ្យកូនអ្នកនេះត្រៀមការជាមួយកូនខ្ញុំឬមួយក៏ព្រមបាត់បង់ផ្ទះនឹងក្រុមហ៊ុនគិតគិតទៅណាកូនលោកវាគួរឲ្យអស់សំណើចខ្លាំងណាស់ពីមុនពូធ្លាប់តែដៀលខ្ញុំតែពេលនេះពូបែរជាមកខាត់ខ្ញុំនឹងម៉ាក់របស់ខ្ញុំដូចជាកូនឆាទៅវិញកូនឆាពាក្យចាស់លោកពូថាអ្នកក្រោយឯងតែសាច់លឺជាងអ្នកមុនអញ្ចឹងហើយអ្នកទៀងអ្នកមកនេះអ្នកចង់បានគេប្រកបចង់បានអីអញ្ចឹងហ៎គឺខ្ញុំចង់បានផ្ទះចង់បានក្រុមហ៊ុនរបស់អ្នកតែបើអ្នកមិនចង់ឲ្យខ្ញុំរកពូក៏ហៅនីតាពូរបស់អ្នកចេញមកខ្ញុំនៅទីនេះហើយនីតាខ្ញុំប្រកបរៀបការជាមួយឆាតហើយថាម៉េចនេះអន្តរប្រវេកការជាមួយបងហើយបងហើយតែត្រូវមានលក្ខណៈថ្ងៃដែលខ្ញុំរៀបការជាមួយបងបងទៅទៅផ្ទះនៅក្រុមហ៊ុនរបស់ប៉ាខ្ញុំត្រឡប់មកវិញបងមិនអញ្ចឹងទេខ្ញុំរៀបការជាមួយបងទេណាបាទបងប្រុសអូសង្កឹមតបងមកតាមទៅចុះនេះអូមិនចង់ខ្លាចជាកូនក្រុមហ៊ុនអ្នកណានោះទេក្រៅពីបងអូនឆាតអូនតានេះគឺជាឯកសារនៃផ្ទះនិងក្រុមហ៊ុនរបស់អូនបងប្រគល់ឲ្យណាតែកុំគិតចង់ប្រាប់របស់សោះព្រោះថាកូនចៅរបស់បងនេះនៅយាមគ្រប់ទីកន្លែងកុំនេះប្រគល់សំឡេងរបស់បងនេះបងផុតតែផ្ទះនិងក្រុមហ៊ុនអត់ប្រឡងវិញឯងបងតើតាមលឿនអូនកំពុងតរងចាំបងអាស្តាល់អាក្លឹមយើងមើលទៅសភាពការដូចជាមិនសិនស្រួលទេពួកឯងត្រូវមើលការខុសត្រូវបាល់អោះកុំឲ្យមានអ្នកណាចូលមកចិត្តខាត់បាទលោកបង
ខ្ញុំមិនឲ្យវារំខានក្តីសុខរបស់បងនោះទេខ្ញុំក៏ដូចគ្នាណាលោកបងតែអាណាវាបាំងមកបាត់ហើយមានណាមកជួយនឹងនាងតាបានទីនោះទេយើងក៏គិតចឹងដែរតែអារម្មណ៍យើងវាមិនសំណុកស្ការពីប្រសើរជាងជាបានបានហើយពួកឯងនឹងមួយបានល្អយើងទៅទទួលលោកថៃសិនបាទលោកបងមកស្នេហ៍អូស្មានថាបងមកជួយអ៊ំមិនទាន់ហាញតាដឹងទេតើអ៊ំខ្លាចណាស់ខ្លាចបងមកជួយអ៊ំមិនទាន់ណាបងមកជួយអ៊ំមិនទាន់នោះទេអ៊ំសុខចិត្តស្លាប់ក៏មិនព្រមធ្វើជាប្រពន្ធអ្នកណាដែរតាអ៊ំកុំនិយាយពីស្លាប់អីបានហ៎តារាណាបងនៅទីនេះបងមិនឲ្យអ៊ំកាត់អីនោះទេអ៊ំមិនលើបែបនេះអ៊ំមានអារម្មណ៍ថាកក់ក្ដៅខ្លាំងណាស់បើអញ្ចឹងពួកយើងប្រញាប់ចេញទៅណាក្រែងគេមកទាន់ខ្ញុំអរគុណណាស់ដែលលោកថៅកែដល់កិត្តិយសមកចូលរួមកម្មវិធីមង្គលការរបស់ខ្ញុំមិនអីទេខ្ញុំរីករាយណាស់កូនចៅកូនតាវាតែងខ្លួនយូរដែរហើយកូនទៅតាមបន្តិចមើលខ្ញុំគិតថាមិនច្បាស់ទេចាំបន្តិចទៀតទៅណាហេតុអីត្រូវចាំលោកប៉ាគ្នានេះចិត្តដល់វេលាហើយណាឬមួយក៏មានរឿងអីមិនស្រួលគឺគ្មានទេបើគ្មានអីទេកូនចៅទៅតាមកូនតាមកបានណាកូនតាកូនតានេះទៀតគេផងណាញ៉ាំបាក់កូនកុំមកថាម៉េចបាក់កូនកុំមកញ៉ាលុយញ៉ាឯងប្រើល្បិចញ៉ាណែប្រើល្បិចប្រើល្បិចឯងទៅញ៉ាខ្ញុំយល់នោះទេបាទអញ្ចឹងចាំខ្ញុំនេះជាអ្នកចេញទៅតាមរោគខ្លួនឯងហើយបើខ្ញុំដឹងថាអ្នកណាជាអ្នកនាំកូនក្រុមខ្ញុំរត់នោះខ្ញុំនឹងបាញ់វាចោលជិះទៅសិនឯងបាទចាកូនចូលអានវិញអ្នកទៀតធ្វើនេះមានន័យថាម៉េចអញ្ចឹងមានន័យថាម៉េចអញ្ចឹងហ៎ស្មានតែខ្ញុំនេះមិនដឹងល្បិចអ្នកមែនទេចង់បោកកូនប្រុសខ្ញុំផងហ៎មានផ្លូវនោះទេអ្នកទៀវចាំខ្ញុំជាអ្នកជួយអ្នកអរគុណហើយណាលោកសម្បត្តិមិនអីទេអ្នកចាំមើលមើលគាត់របស់ឯងមានតម្លៃមួយញ៉ត់អាខ្ញុំនាំគេនេះទៅកុំបានលោកស្រីមកលឿនតែចុះលោកប៉ាមិនងក់កុំរំលឹកតែលោកប៉ាអស់ហើយសង្ហាគេជួយហើយសំខាន់ពួកយើងរត់លឿនទៅពីទូវាមកតោះតោះចេះយ៉ាងម៉ាក់ណាយើងមិនដឹងស្មានថាឯងនៅមានជីវិតរស់សោះឯងនេះពិតជាជីវិតថ្លៃមែនណាតែពួកយើងគិតតែមិនតែកុំរំលឹកតែបងនៅទីនេះហើយតែថយទៅកន្លែងណាអាសញ្ញាឯងពិតជាឋានធំមែនដែលហ៊ាននាំកូនក្រមុំយើងរត់កូនក្រមុំរបស់ឯងអញ្ចឹងតែមិនមែនជាកូនក្រមុំរបស់ឯងទេឯងបង្ខំតែឲ្យរៀបការជាមួយឯងហើយតែរៀបការជាមួយឯងដើម្បីឯកសារទាំងអស់នេះតែប៉ុណ្ណោះតែពេលនេះយើងបានវាហើយនេះឯងគិតថាឯងបានឯកសារហើយពួកឯងនឹងរួចខ្លួនទេរួចខ្លួនមិនបានទេព្រោះថាពេលនេះអាចតែចាប់លួយត្រូវបានពួកយើងចាប់ខ្លួនមកទៅហើយចុះឯងនេះគិតតែយើងនឹងងងអញ្ចឹងយើងមិនមិនដៃគាត់កើតអ្វីនោះទេមនុស្សរបស់ឯងពេលនេះនៅជាមួយអស់ហើយហើយពេលនេះប្រហែលជាមនុស្សរបស់យើងបំណងគាត់ចាញ់បាត់ហើយទៅដឹងអុយអាក្រាំងម៉ាក់ហៅម៉ាក់កូនពេលនេះអាកាសលុយមានអ្នកមកជួយហើយកូនថាម៉េចមានអ្នកមកជួយអាក្រាំងតែមិនដៃនោះទេទូកបែកតាកាសនោះវារត់រួចតែឯងនឹងអត់តាគ្នាថ្ងៃរត់រួចនោះទេតែអូនចាប់យកឯកសារនេះថារត់ទៅអត់ទេក៏អូនទៅអូនទៅមិនសាច់ដូចគ្នាមិនដឹងនៅទីនេះបងអាចតាកាបានអូនចាប់រត់ទៅណាអត់ទេទៅចាប់ទៅដែរអុយពួកឯងតាមបាត់រួចយូយូបងពួកឯងខាងមានកុំតាមតាចង់ចាក់កាចាក់កាពីយើងមកបានតាខ្លះ
យោយអត់ពីអីមានអីដូចដំរីទឹកចាញ់វាខ្លួនតូចជាមួយនឹងអីតាពួកឯងចាត់ការវាយើងទៅតាមតាយោអាសនាខ្ញុំខ្លាចហើយអុយពួកឯងយើងនឹងបាញ់បំបែកខ្មៅហើយអុយអាក្រឹមរត់សំទុយអុយសេចក្ដីអញទៅតាមពួកវាចុះយើងទៅតាមជួយតាអូឆាតអូតានេះអូនចង់រត់តាណាទៅថាគេខ្មៅមួយហ៎អុយតែខ្ញុំយកម្ដងនេះអូនគេពីបងតាណាមិនរួចទៀតនោះទេតែមិនរួចចឹងហ៎បន្តិចទៀតនេះបោះសំណាញ់ខ្ញុំជួយខ្លួនអត់ទេនេះជួយទៅហើយទៅពេលនេះវាងាត់បាត់ហើយតើមិនដឹងតើខ្ញុំចូលមកណាបាទចូលមកយើងបាញ់តាប់ទៅមែនកុំនៅឆានបើឯងធ្វើបែបនេះឯងមិនមានទៅហើយយើងដឹងថាឯងគ្រាន់តែគម្រាមយើងទៅប៉ុណ្ណោះឯងមិនមានបាញ់តានោះទេព្រោះឯងស្រឡាញ់តាស្រឡាញ់យើងស្រឡាញ់គេមែនតែគេមិនដាច់ស្រឡាញ់យើងទេគេស្រឡាញ់ឯងហ្នឹងហើយបបាញ់របស់ដែលយើងមិនបានអ្នកណាបងខ្ញុំខ្លាចបានដូចនេះនេះតាប្រយ័ត្នតាតាអស់អីហ្នឹងចុះមកបងមិនកាត់ដៃអត់បងមិនកាត់ដៃទេតាមើលតាអ្នកទី2ពិតជាស្លាញ់គ្នាខ្លាំងណាស់ខ្ញុំមានល្ងង់ខ្ញុំដើរផ្លូវខុសមិនអីទេខ្ញុំតែរកសកម្មអស់នេះយកក្តីស្រឡាញ់យកមកបំផាញខ្លួនឯងទៅទោះបីជាយើងស្រឡាញ់តាយើងមកខំគេឲ្យស្រឡាញ់យើងយ៉ាងណាក៏ដោយក៏តាគេមិនដែលស្រឡាញ់យើងគឺគេស្រឡាញ់ឯងចុងមិនឆប់ទើបយើងដឹងថាគ្មានអ្វីដែលអាចយកឈ្នះអំពើល្អបានទេក៏ឆានឆានអាយនេះទៅកាត់អីចាំយើងនាំអីទៅពេលណាមិនបាញ់ទេមកទៅជាយើងសុំតែស្លាប់ចឹងហើយយើងមកខ្លួនឯងខ្លាំងណាស់ឯងកុំជួយយើងអីឆានឯងកុំយើងជិះទៅមើលយើងនឹងនាំអញទៅពេលមកម៉ាក់ខ្ញុំកោះឲ្យម៉ាក់កូនឆាននេះមិនមានទីកំហុសកូនទៅញ៉ៃឯងទេណាវាក៏ជាកំហុសរបស់ម៉ាក់ដែរអត់ទេម៉ាក់វាជាកំហុសរបស់ខ្ញុំណាម៉ាក់បើអញ្ចឹងខ្ញុំទៅទទួលទោសឲ្យណាកូនឆានកូនឆាននេះមកពីភាពលោភលន់របស់ខ្ញុំតើគុំខ្ញុំទទួលទោសបែបនេះកម្មទាំងអស់គួរតែធ្លាក់មកលើខ្ញុំមិនគួរធ្លាក់ទៅលើកូនខ្ញុំទៅវិញម៉ែឲ្យកូនសុំទោសណាដែលច្រើនឆ្នាំមកនេះកូនមិនបានមិនសួរសោកទុកណាកូនគិតតែពីរឿងសងសឹកតែពេលនេះកូនឈប់សងសឹកហើយម៉ែហើយកូនក៏ដឹងថាម៉ែមិនចង់ឲ្យកូនសងសឹកនោះទេម៉ែថ្ងៃនេះកូននៅមិនតាមជួបម៉ែហើយកូនចង់ប្រាប់ម៉ែថាកូននៅតាមស្រឡាញ់គ្នាខ្លាំងណាស់ម៉ែនេះគឺជាអនាគតកូនប្រសាររបស់ម៉ែណាម៉ែសូមម៉ែដឹងលើផងកូនខ្លាចទៅជួបមនុស្សធំហើយម៉ែសូមម៉ែនៅទីនេះឲ្យមានសេចក្តីសុខចុះអូនសង្ឃឹមថាម៉ែរបស់បងគាត់ក៏ប៉ុន្តែមើលពួកយើងចុះណាបងក៏គិតអញ្ចឹងដែរម៉ែក៏ធ្វើតាមអំពើល្អ
្រហែលជាពេលនេះកូននៅលើផែនសួគ៌ហើយតែអូនមានអារម្មណ៍ថាខ្ញុំបោកហើយនេះខ្ញុំអីទៅនេះដែលសានតែរឿងមំណងបាទមិនដែលសានតែរឿងមំណងទេពួកយើងក៏មិនបានជួបគ្នាដែរពួកយើងគួរតែអរគុណដល់ពេលវេលាមុខមិនតិចទេតកូន Happy birthday to you Happy birthday Happy birthday Happy birthday to you ត្រីជ្រីថ្ងៃកំណើតអូនស្នេហ៍ថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់អូនសម្រាប់ចិត្តបងអូនចាប់ព្រមទានហើយបងប្រាថ្នាទៅណាបងជិះកម្មវិធីនេះវាតូចតែវាមិនធំដុំតែវាចាញ់ពីបន្ទរដល់ស្មោះសររបស់បងនេះតើអូនរំភើបទេតែប្រហែលជាអូននេះមិនរំភើបទេព្រោះអូនជាគ្រូសាស្ត្រអភិជនអូនខ្លោចខ្លោចទៅរឿងទាំងអស់នេះមកហើយបងកុំនិយាយបែបនេះអីនេះសម្រាប់អូនវាមានន័យខ្លាំងណាស់ណាមិនមែនហ៎បងបែបនេះបងពិតជារំភើបខ្លាំងណាស់ហើយបងមានបកយកជូនអននេះគ្នាសាយកោគេរបស់ម៉ែបងទូបីជីវិតខ្ញុំមិនឡើយខ្លាចទៅទៀតតែដំណើរស្នេហារបស់ពួកយើងបានក្រោយមកតាមបងពាក់អានបាទខ្លាំងនេះអញមិនទាន់ងាប់ទេថ្ងៃនេះយើងនឹងមកសងសឹកជាមួយគ្រូសាស្ត្រពួកឯងលោកប៉ាឈប់ទៅណាការសងសឹកគ្នាទៅវិញមកវាគ្មានប្រយោជន៍អីនោះទេខ្ញុំដឹងថាលោកប៉ាបាត់បង់កូនទៅលោកប៉ាពិតជាជាចាប់ខ្លាំងណាតែខ្ញុំបាត់បង់ម្ដាយទៅខ្ញុំក៏ជាចាំបន្តិចដែរតែខ្លាំងអីបាត់នេះអីដឹងរឿងយើងអស់ហើយមែនទេពិតមែនហើយលោកប៉ាខ្ញុំបានដឹងរឿងអស់ហើយគឺកូនលោកប៉ានេះស្រឡាញ់តាតែត្រូវលោកប៉ាលោកបដិសេធហើយកូនលោកប៉ានេះខុសចិត្តហើយក៏បានជ្រោកខ្លួនប្រាប់ប្រាស់គ្រឿងនេះដល់ថ្នាក់បាត់បង់ជីវិតលោកសម្បត្តិនេះលោកជាពុករបស់ខ្ញុំសុខទេខ្ញុំខកខ្លួនឯងមកលោកចង់ដាក់ទោសគួរតែដាក់ទោសខ្ញុំមកមិនខ្មែងគេមិនដឹងអីទេនិយាយយល់អត់ណាស់ណោះយើងមិនខកទេឯងត្រូវតែសងយើងកុំអីណាលោកប៉ាធ្វើបែបនេះវាគ្មានប្រយោជន៍ទេទោះបីជាលោកប៉ាសម្រាប់ពួកខ្ញុំមិនស្លាប់អស់ក៏សម្បងគេមិនរស់ឡើងវិញដែរហើយលោកប៉ានេះក៏ត្រូវមានទោសជាប់គុកអាចដល់ថ្នាក់ប្រហារជីវិតក៏ថាបានខ្ញុំសុំណាលោកប៉ាលោកប៉ាសូមបញ្ចប់ការសងសឹកនេះទៅគឺខ្ញុំនេះហើយណាលោកប៉ាដែលគ្រប់គិតសងសឹកតែចុងក្រោយគឺខ្ញុំនេះជាអ្នកជឿចាប់បំផុតសូមលោកប៉ាឈប់លោកថ្នាំបំផ្លាញជីវិតអ្នកដទៃនិងសងសឹកទៀតទៅស្បែកខ្ញុំគិតថាគាត់និយាយទៅខ្ញុំក៏យល់ស្របដែរលោកម្ចាស់ទោះលោកម្ចាស់ធ្វើទៅក៏លោកប៉ាទោះចេះមិនរស់ឡើងវិញដែរមានអ្នកស្បែកគួរតែបញ្ចប់ទៀតប៉ុណ្្នឹងទៅមិនមែនហើយយើងមិនគួរស្បែកនោះទេអរគុណហើយណាគុណប្រុសយើងនឹងទៅបង្កលខ្លួនតាមផ្លូវច្បាប់តោះបងឯងបាទស្បែកខ្ញុំឃើញបែបនេះខ្ញុំពិតជាសប្បាយចិត្តណាស់ពេលនេះអីគឺអាក្រក់ៗមិនឡងផុតអស់ហើយខ្ញុំសុខតែរ
ល្អល្អទេញ៉ាំតែណាកូនប្រុសហៅទៅហៅទៅហៅទៅមិនដឹងទៅទៅតាមសំណងតងរបស់ពួកគាត់ទេណាបងចាំសញ្ញាមើលថាមានសញ្ញាជួយកាប្រកាសឲ្យអូអេមើលអីប្រចាំយប់នេះពិតជាស្រស់ស្អាតខ្លាំងណាស់ពលឹងក៏ភ្លឺខ្លាំងល្អប្រហែលជាពេលនេះតែមិនកំពុងតែឲ្យបងពួកយើងហើយស្នេហាពួកយើងផ្ដើមចេញពីបំណងបងជាកូនបំណងរបស់បងបងជាកូនបំណងរបស់អូននឹងការបែកជាបំណងស្នេហ៍ចាំបងស្រឡាញ់